តែវិធីផលិតផលខ្មែរបាទសម្រាប់ពុកម៉ែអ៊ំពូមីងបាទដែលមានបញ្ហាលើជាតិអាស៊ីតលើជាតិខ្លាញ់និងឈឺសន្លាក់កំពុងតែស្វែងរកនៅដំណោះស្រាយបាទនៅក្នុងការព្យាបាលថ្ងៃនេះខ្ញុំបាទគឹមហាប់អគ្គនាយកក្រុមហ៊ុនអាហារបំពន់សុខភាពសញ្ញាក្រូចឆ្មាសូមណែនាំនៅតែ GT បាទសម្រាប់ដោះស្រាយនៅបញ្ហាលើជាតិអាស៊ីតលើជាតិខ្លាញ់និងឈឺសន្លាក់ ពេលធ្វើទុកម្ដងម្ដងវេទនាឥឡូវនោះខ្ញុំប្រើទៅវាបានផលពិតមែន អាស៊ីតតែចលៈអត់មានខុសពីហ្នឹងទេស៊ីតឡើងចលៈហើមលឹបដើររួចមកនេះវាហើមវាចុករយអញ្ចឹងដូចដូចយើងអត់មានតែសៃសងបន្តិចណាដូចយើងរយណាយើងធ្វើអីរយដៃរយជើងអញ្ចឹងណាតាំងខ្ញុំចាប់ហូបមកបានដើររួចអីស្រក់ហើមស្រក់អីដើរ អូឥឡូវហ្នឹងបច្ចុប្បន្នហ្នឹងគឺដើររួចខ្លួនឯង បាទដើររួចខ្លួនឯងពាក្យថានេះងាប់ឲ្យហើយហ្មងនិយាយត្រង់ហ្មងមកបាក់ហ្មងហ្មង ចុកឆ្អល់ចុងដង្ហើមចុកដៃចុកជើងឈឺចង្កេះអស់កម្លាំងហត់លហាយដៃជើងតើបានណែនាំពីកន្លែងគេអ្នកលក់នឹងមកគេឲ្យខ្ញុំលេបថ្នាំនឹងទៅបានធូរបានជាបើបងបងប្អូនទាំងអស់ដែលមានរោគជំងឺដូចខ្ញុំនេះសូមឲ្យបងប្អូនទិញតែចុះមិនខុសបំណងទេតម្លៃក៏ធូរថ្លៃដែរ ដូច្នេះហើយសម្រាប់ពុកម៉ែអ៊ំពូមីងបាទដែលមានបញ្ហាលើជាតិអាស៊ីតលើជាតិខ្លាញ់និងឈឺសន្លាក់កុំភ្លេចតែ GT សញ្ញាក្រូចឆ្មាផលិតផលរបស់កូនខ្មែរប្រើប្រាស់ដោយទំនុកចិត្តនិងភាពជឿជាក់។